bà nơi tận tập hiệpក្នុងវត្តប្រាសាទហ្នឹងគឺថាមានរូបបដិមាច្រើនមែនតើបងប្អូនអើយនេះរូបបដិមាសរូបពុទ្ធបងប្អូននេះធំនេះធំមែនតើបាទរូបមួយពុទ្ធណាហើយមានរូបផ្សេងទៀតច្រើនចឹងអូវ៉ាវស្អាតណាស់បងប្អូននេះមានតាំងពីរូបព្រះកណេសបាទរូបព្រះកណេសហើយមានរូបអីទៀតទេបងប្អូននេះរូបពុទ្ធនេះរូបព្រំមុខ4រូបពុទ្ធប្រក់នាគបាទនេះរូបបដិមាច្រើនសិតតរូបបដិមាស្អាតហើយមានរូបអីច្រើនណាបងប្អូននេះមានតាំងពីយៈកាន់ដំបងមានតាំងពីអីតំណាងតួអង្គផ្សេងនៅក្នុងពុទ្ធសាសនាយើងណាចឹងអត់ស្គាល់អស់ទេច្រើនមែនតើច្រើនណាស់បងប្អូនណាអូស្អាតណាស់អូរូបពុទ្ធឥឡូវច្រើនជាងមុនណាបងប្អូនច្រើនជាងមុនទីធ្លានៅក្នុងវត្តដោយសារពុទ្ធបរិស័ទប្រហែលជាជាវមកថែមតាមមួយជាវមកប្រកេនជាវមកដាក់អញ្ចឹងណាអូលយនេះស្អាតមែនតើបងប្អូនហើយនេះច្រើនណាស់ហើយកន្លែងនេះស្គរបងប្អូនស្គរធំនេះបាទបងប្អូនទាំងអស់គ្នាដោយសារតែទីធ្លាក៏ធំហើយរូបពុទ្ធបដិមាច្រើនមែនតើអញ្ចឹងថ្ងៃនេះដើរមើលឲ្យសពតិចមកដើម្បីចែកជូនវីដេអូនេះបងប្អូនទាំងអស់គ្នាមើលជាពិសេសអ្នកនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសអញ្ចឹងណាហើយអូកន្លែងនេះមានឈើបងប្អូនកូនឈើកូនឈើអីឈើងាប់តាខ្ញុំនិយាយខុសនេះបាទឈើងាប់ហ្នឹងគេយកមកតម្កល់នៅក្នុងហ្នឹងណាដោយសារតែឈើធំហ្នឹងមានប្រវត្តិច្រើនបងប្អូនអញ្ចឹងក៏យកមករៀបចំនៅក្នុងវត្តហ្នឹងឯងហើយនឹងដើមអីខ្លះទេបងប្អូនហ្នឹងវ៉ាវស្អាតមែនតើអូខ្ញុំមកដែរមកកន្លែងនេះបងប្អូននេះកន្លែងនេះមកដែរមកទេគេធ្វើឡើងស្អាតមានខ្លោងទ្វារហើយខ្លោងទ្វារហ្នឹងធ្វើពីឈើលយមែនតើវ៉ាវដើរចូលមើលអូស្អាតណាអូកន្លែងនេះកន្លែងថតរឿងកន្លែងភាគច្រើនយើងគេមកថតរឿងខ្មែរបុរាណណាវ៉ាវអូបងប្អូននេះអាទិះគោនេះគេដាក់រៀបចំអាទិះគោមួយមកដុំបាទលយមែនតើអូស្អាតបងប្អូនអើយខ្ញុំមិនដែរចូលមកកន្លែងនេះទេទៅតែមកលើកនេះបានចូលមកកន្លែងនេះចង់ថតឲ្យបងប្អូនមើលហ្នឹងស្អាតមែនតើអូតែបើយើងបង្ហោះដ្រូនពីលើស្អាតណាស់នេះតែយើងអត់បានសុំលោកបង្ហោះវ៉ាវស្អាតណាស់ហើយកន្លែងនេះនេះអញ្ចឹងទីធ្លាធំបងប្អូនអើយទីធ្លាធំមែនតើហើយនេះអូយរូបឈើនេះឈើគេយកទៅឆ្លាក់ធ្វើរូបហង្សស្អាតណាស់នេះឈើនេះគេយកឆ្លាក់ធ្វើរូបហង្សធ្វើជាកតុយហង្សកតុយកង្កោមិនដឹងទេបាទហង្សគឺមានប្រាសាទដូចប្រាសាទចឹងបាទ5កពូលបាទ4កពូលសងខាង1កពូលទៀតនៅកណ្ដាលហើយទាំងអស់ហ្នឹងគឺមានអាទិះគោបងប្អូនមានអាទិះគោនៅក្នុងប្រាសាទហ្នឹងមួយអាហ្នឹងដឹងហៅប្រាសាទអត់ទេបងប្អូនដូចជាបើខ្មែរយើងធ្វើពីអាស័យទៅគេហៅកញ្ចុះអញ្ចឹងណាតែនេះបែបបុរាណនេះគឺមិនដឹងថាគេហៅអីទេមានកពូលនឹងមួយអាទិះគោបើដាក់អាទិះគោមួយក្នុងហ្នឹងនេះបើអាទិះគោបាទលយមែនតើហើយនៅខាងនេះបាទហើយនៅខាងនោះមានដូចប្រាសាទអញ្ចឹងបាទធ្វើកត់ពីបុកលោកបាទហើយធ្វើពីក្បាច់ក្បូរអត់លាបថ្នាំទេធ្វើពីស៊ីម៉ងណាស្អាតមែនតើនេះណាមានរូបនាគនៅខ្លោងទ្វារហ្នឹងរូបនាគបាទហើយយើងដើរទៅមុខទៀតហើយសំខាន់មានដើមត្នោតមានដើមអីមានម្លប់មានអីច្រើនហើយមានប្រភេទជាកញ្ចុះបាទកញ្ចុះ
ខ្ញុំហៅគេចុះចុះបងប្អូនតែប្រក់ក្បឿងឯណាគេចុះហ្នឹងប្រក់ក្បឿងបាទនេះគេចុះប្រក់ក្បឿងអូមានកូនឈើមានអីលយមែនតើហើយសំខាន់ឈើមានឈើច្រើនឈើបងមានឈើច្រើនលយស្អាតអូសើកន្លងម្ដងនេះដោយសារកន្លងវាមកស៊ីឈើអូវ៉ាវអូមកប្លង់នេះលយកន្លែងនេះមានគល់ឈើច្រើនហ្នឹងបងប្អូនអត់ដឹងថាឈើអីខ្លះទេអានេះកន្លែងគេថតរឿងបុរាណកន្លែងគេថតរឿងបុរាណស្អាតអร่อย ចឹងថតច្រើនពេកហត់បាទមកអង្គុយលេងនៅកញ្ចក់ហ្នឹងមកបាទកញ្ចក់គឺច្រើនមែនតើនេះអូសិតតែកញ្ចក់តែម្ដងហើយមកលុបស្រួលណាដោយសារប្រក់ក្បឿងអញ្ចឹងធ្វើឲ្យកន្លែងហ្នឹងគឺមកលុបមែនតើហើយនៅមុខកញ្ចក់ហ្នឹងគឺមានពាងទឹកមួយទៀតបងប្អូននេះមានពាងទឹកបាទនេះពាងទឹកបាទគឺមានទឹកមានអីស្អាតតែម្ដងបងប្អូនដែលគាត់មកញ៉ាំបាយញ៉ាំអីនៅកន្លែងហ្នឹងណាគឺមានទឹកមានអីលាងដៃសម្អាតលាងមាត់លាងអីចឹងទៅតែសំខាន់ត្រូវរក្សាអនាម័យទាំងអស់គ្នាមានធុងសម្រាប់មានអីយកជំរាមយកអីចោលឲ្យស្អាតទាំងអស់គ្នាណាកុំញ៉ាំឲ្យពងាយនៅក្នុងទីធ្លាវត្តអត់ល្អទេបងប្អូនបាទហើយកញ្ចក់ច្រើនសឹងសុទ្ធតែធ្វើពីឈើអត់ដឹងថាឈើអីខ្លះទេបាទឈើជាច្រើននេះបងមើលបានជាក់ស្ដែងហើយនេះអូមានពងទឹកត្នោតទៀតនេះបាទនេះពងទឹកត្នោតបាទហើយសុទ្ធតែឈើនេះឈើផ្សេងជាច្រើនមែនតើខ្ញុំអត់ដឹងថាឈើអីខ្លះទេបាទនេះអូស្អាតណាស់បងប្អូនអើយហើយលោកយកគល់ឈើគល់អីហ្នឹងមកតម្កល់នៅក្នុងវត្តអញ្ចឹងណាហើយទីធ្លាគឺធំទលាយបងប្អូនមកលំហែបានមកមានបច្ច័យមានអីយកមកចូលបន់ជាមួយលោកកសាងក៏អីខ្លះអញ្ចឹងទៅបាទហើយនៅវត្តហ្នឹងក៏លោកមានស្រោចទឹកស្រោចអីដែរអញ្ចឹងណាបាទលយមែនតើបាទអ
ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនចង់ឲ្យបានទស្សនាទស្សនភាពវត្តប្រាសាទនៅជាក្រុងភ្នំពេញនេះឯងទេសភាពស្អាតមែនតើ